បាទប្រិយមិត្តទូរទស្សនិកជនជាទីមេត្រីបាទឃើញថាថ្ងៃនេះដែរនៅល្ងាចថ្ងៃទី4បាទខែតុលាឆ្នាំ2024នេះឃើញថាខាងសាលាក្រុងបាទគាត់បានប្រមូលកម្លាំងបញ្ជាការពារទៅតាមភូមិនៅក្នុងសង្កាត់សំរងយើងឃើញថាគាត់បានប្រមូលកម្លាំងមកសម្អាតនៅមាត់បឹងស្នោយើងបាទដើម្បីឲ្យមានបរិស្ថានស្អាតដើម្បីរៀបចំធ្វើការបុណ្យអុំទូកនៅថ្ងៃខាងមុខនេះបាទបាទក្នុងនេះដែរយើងឃើញមានវត្តមានរបស់អង្គស្រីប្រធានមន្ទីរទេសចរបាទបាទគាត់នេះគាត់ជាប្រធានមន្ទីរទេសចរខេត្តឧត្តរមានជ័យយើងបាទគាត់បានចូលរួមនៅក្នុងកិច្ចកម្មនេះផងដែរបាទហើយជាពិសេសនោះគឺលោកអភិបាលក្រុងបាទនោះបាទលោកអភិបាលក្រុងគាត់សកម្មមែនទែនបាទបាទគាត់ចុះទៅក្នុងទឹកនោះបាទលោកអភិបាលក្រុងបាទបាទនេះគឺជើងយើងចូលរួមទាំងអស់គ្នាជាមួយនឹងសម្អាតបរិស្ថាននៅក្នុងខេត្តឧត្តរមានជ័យរបស់យើងនៅក្នុងក្រុងសំរោងរបស់យើងផងដែរបាទបាទនេះលោកអភិបាលក្រុងបាទគាត់បានចុះទៅក្នុងទឹកដើម្បីជួយសម្អាតនៅមាត់បឹងស្នោយើងផងដែរដើម្បីរៀបចំមួយពិធីបុណ្យអុំទូកនៅថ្ងៃខាងមុខនេះបាទបាទនេះលោកព្រឿងលោកពីរពឿងបាទចៅសង្កាត់រងបនសៃរៈបាទគាត់ក៏បានជួយមកដែរបាទហើយក្នុងនោះដែរឃើញមានខាងសិស្សសាលាខាងការិយាល័យអប់រំគាត់បានអញ្ជើញមកចូលរួមនៅធ្វើការសម្អាតបរិស្ថាននៅតាមងាត់បឹងស្នោនេះផងដែរបាទនេះឃើញមានវត្តមានទាំងមេភូមិអនុភូមិសមាជិកភូមិដែលស្ថិតនៅក្នុងក្រុងសំរោងបាទគាត់បានអញ្ជើញមកគាត់ទៅសាស្រ្តដើម្បីសម្អាតនៅមាត់បឹងស្នោនេះបាទនេះគឺជាសិស្សសាលាដែលគាត់បានមកចូលរួមនៅក្នុងការសម្អាតបរិស្ថាននៅតាមមាត់បឹងស្នោយើងផងដែរបាទបាទនេះគឺជាប្រជាការពារភូមិក៏ដូចជាលោកមេភូមិគាត់បានមកចូលរួមដើម្បីសម្អាតនៅបរិស្ថាននៅមាត់បឹងស្នោខេត្តឧត្តរមានជ័យក្រុងសំរោងយើងបាទបាទនេះគឺជាលោកអភិបាលក្រុងសំរោងបាទគាត់ចុះទាំងភ្លៀងបាទគាត់ចុះបោចទាំងភ្លៀងតែម្ដងបាទដើម្បីសម្អាតនៅស្មៅដែលដុះនៅតាមមាត់បឹងស្នោយើងដើម្បីរៀបចំនៅពិធីបុណ្យអុំទូកនៅថ្ងៃខាងមុខនេះបាទបាទហើយសូមចូលរួមសម្អាតបរិស្ថានទាំងអស់គ្នាសូមប្រាំផ្ញើទៅដល់បងប្អូនដែលមកកំសាន្តនៅទីសួនខេត្តឧត្តរមានជ័យបាទមេត្តាសូមធ្វើកំចោលសម្រាមប្រេះផ្ដាសបាទព្រោះថាការសម្អាតបរិស្ថាននេះលោកអភិបាលក្រុងក៏បានដឹកនាំកម្លាំងប្រជាការពារក៏ដូចជាលោកមេភូមិក៏ដូចជាលោកចៅសង្កាត់បានចុះមកសម្អាតនៅទីនេះផងដែរបាទបាទអ្នកខ្លះក៏ចុះកាប់នៅក្នុងទឹកអ្នកខ្លះក៏បានប្រមូលយកមកជញ្ជូនមកដាក់ឡានបាទនេះឡានសម្រាមដែលចតរងចាំបាទបាទបងប្អូននៅខាងលើក៏ជួយប្រមូលបាទជួយប្រមូលជួយជញ្ជូនយកទៅដាក់នៅលើឡានបាទឡានសម្រាមដែលចតចាំបាទខាងបងប្អូនយើងខ្លះក៏បានចុះទៅក្នុងខាងនៅក្នុងទឹកដើម្បីធ្វើការកាយឡើងបាទបាទនេះគឺប្រធានមន្ទីរទេសចរខេត្តឧត្តរមានជ័យបាទគាត់បានចូលរួមដែរឃើញថាចូលរួមសម្អាតបរិស្ថានទាំងអស់គ្នា
ដើម្បីសួនច្បារនៅខេត្តឧត្តរមានជ័យរបស់យើងមានសុខភាពឲ្យបានកាន់តែល្អប្រសើរទៀតបាទបាទនេះលោកអភិបាលក្រុងបាទគាត់មិនងាយទេបាទគាត់ចុះមុនគេតែម្ដងបាទដើម្បីជាគំរូទៅដល់កូនចៅថ្នាក់ក្រោមរបស់គាត់បាទហើយសូមបញ្ជាក់ផងថាកម្លាំងសរុបទាំងអស់ចំនួនប្រហែលជាចូលប្រមាណប្រហែលជា50នាក់បាទសរុបទាំងអស់ទាំងជាការពារក៏ដូចជាមេភូមិលោកចៅសង្កាត់ក៏ដូចជាលោកអភិបាលក្រុងសរុបទាំងអស់ប្រមាណ50នាក់បាទ